សួស្តីអ្នកនរអគ្នាក៏ជំរាបសួរផងដែរជួបជាមួយនឹងខ្ញុំ Silver again ហើយថ្ងៃនេះគឺខ្ញុំបានជិះកាត់កន្លែងលួសស្បែកជើងទៅជួសមួយហើយខ្ញុំឃើញស្បែកជើងនេះវានៅថ្មីហើយខ្ញុំមិនដឹងថាម៉ាកអីព្រោះវាអត់មានម៉ាកអីត្រឹមត្រូវអត់មាន brand ឬក៏អត់មានអ្វីដែលឲ្យយើងសម្គាល់ថាអាហ្នឹងវាជាស្បែកជើងរបស់ឲ្យគេប៉ុន្តែសំខាន់ដោយសារខ្ញុំឃើញវានៅថ្មីហើយមើលទៅវារៀងតំណងដែរអញ្ចឹងខ្ញុំក៏ទិញវាមកហើយខ្ញុំគិតថាខ្ញុំអាចយកវាមក custom និងធ្វើឲ្យវារៀងចាប់អារម្មណ៍ជាងមុនហើយខ្ញុំបានធ្វើវីដេអូឲ្យអ្នកនរគ្នាមើលផងដែរអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់មក have fun ខ្ញុំឃើញក្នុង YouTube គេ custom បែបជើងច្រើនមែនតើហើយក្នុងនោះក៏មានបែបជើង Iron Man theme ដោយសារតែវាមានពណ៌ក្រហមស្រាប់អញ្ចឹងខ្ញុំគិតថាខ្ញុំនឹងអាច tell you what throw a little hot rod red in there yes that should help you keep a low profile អញ្ចឹងខ្ញុំគិតថាខ្ញុំនឹងមកធ្វើស្បែកជើងនេះឲ្យទៅជាស្បែកជើង Iron Man ដែរអញ្ចឹងyeah ខ្ញុំមិនដែរធ្វើពីមុនទេប៉ុន្តែខ្ញុំនឹងមកធ្វើវាថ្ងៃនេះអូខេអញ្ចឹង let's go ឥឡូវនេះគឺខ្ញុំបានដូរពណ៌បាតជើងហើយទីទៀតយើងមកដាក់ពណ៌មាសទាំងអស់គ្នាហ្នឹងហើយគឺខ្ញុំនឹងផែនពណ៌មាសនៅលើនេះព្រោះ Iron Man គឺមានពណ៌ក្រហមមួយពណ៌មាសអូខេតោះចឹងយើងដាក់ពណ៌មាសទាំងអស់គ្នាបាទយើង feel ពណ៌ red ក៏ដូចជាពណ៌មាសហើយអីចឹងទីទៀតយើងនឹងចូលដល់វគ្គ detail វិញម្ដងហើយវគ្គ detail នេះគឺសប្បាយជាងគេនៅពេលដែលខ្ញុំគូររូបឬមួយក៏ custom បញ្ជើងអីវគ្គហ្នឹងគឺសប្បាយជាងគេដោយសារតែគឺជាវគ្គដែលយើងធ្វើឲ្យរូបរបស់យើងក៏ដូចជារបស់ដែលយើង custom វាចេញមក cool ហើយមើលមកវានិយាយទៅដូចមែនតែនហើយក្នុងរឿងគឺសូតរបស់ Iron Man គឺមានអាស្នាមកក់ភ្លើងឬមួយក៏ស្នាមប្រយុទ្ធគ្នាអញ្ចឹងនៅកៅអៅរបស់គាត់អញ្ចឹងវាមានសឹកវាមានឆេះនិយាយទៅវាមានសឹកពីស្នាមប្រយុទ្ធគ្នាវាយគ្នាអញ្ចឹងហ្នឹងហើយអញ្ចឹងទីទៀតយើងនឹងដាក់ detail នៅលើវាជើងនេះយើងចូលដល់វា detail ទាំងអស់គ្នាThank you.
ដល់នេះគឺខ្ញុំបានបញ្ចប់ការ detail ហើយនេះគឺជា final detail របស់ខ្ញុំជើងយើងគឺមាន metallic silver ហើយ hot rod red មួយនឹងពណ៌ chrome gold គឺយើងមានស្នាមខ្មៅខ្មៅប្រឡាក់ហើយមានការប្រយុទ្ធគ្នាហើយអញ្ចឹងវារៀងឆ្កូត yes okay okay look very nice look cool ខ្ញុំ impressed ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ដែរហើយនឹងថ្ងៃនេះគឺខ្ញុំចង់មក giveaway នៅ collection មួយរបស់ខ្ញុំព្រោះខ្ញុំលក់វាអស់ខ្លះហើយហើយក៏អរគុណអ្នកដែលបានទិញពីខ្ញុំទៅហើយខ្ញុំអរគុណមែនតើនៅសារប៉ុននេះគឺខ្ញុំអត់តន់លក់អស់ហើយចឹងខ្ញុំចង់ giveaway ខ្លះឲ្យអ្នកទាំងអស់គ្នាអ្នកដែលមើលវីដេអូខ្ញុំហើយនៅសល់5 style ចឹងខ្ញុំមិនដឹងថាខ្ញុំធ្វើ giveaway មួយណា style មួយនេះគឺ yeah គឺ810បូកមួយទៀត Illuminati Mangekyo Sharingan របស់ Itachi អូខេអានេះគឺអត់មានរូបអីទេប៉ុន្តែគៀននេះគឺយើងមាន Siga អញ្ចឹងយើងពាក់ទៅវានៅខាងគៀនតិចនេះវាមើលមកដូចយើងសៀត Siga នៅគៀនតិចយើងអញ្ចឹងអានេះមួយទៀតខាងគៀននេះគឺ Call អានេះមួយទៀតគឺអសរ Appវាមាននៅច្រើនចឹងខេខ្ញុំនឹង random ឈ្មោះដើម្បី giveaway នៅបាទគឺមួយខ្ញុំ custom យ៉េអូខេចឹងសម្រាប់អ្នកឆ្នាំវិញគឺខ្ញុំនឹងឆាតទៅគាត់ផ្ទាល់ដើម្បីឲ្យគាត់មកយកមួយនេះអូខេចឹងងាយស្រួលមែនតើគ្រាន់តែអ្នកទាំងអស់គ្នាចូលទៅកាន់ page តែខ្ញុំដាក់នៅខាងក្រោមគឺខ្ញុំមាន link នៅខាងក្រោមគឺ pageClass Street Cafe ហ្នឹងហើយបាទគឺជា stand cafe មួយដែលមានទីតាំងនៅ V Store Center បាទបើអ្នកទាំងអស់គ្នាអត់ស្គាល់ V Store Center ទេ complete ខ្ញុំដាក់ link នៅក្រោមដែរមិនមែនជាហាងកាហ្វេធំដុំទេប៉ុន្តែកាហ្វេវិញគឺប្រូមកព្រាមព្រាមហ្នឹងហើយហើយសម្រាប់រសជាតិវិញក៏មានរូបមន្តធំធៅបាទហើយចំណាយតម្លៃវិញក៏សមរម្យអាចទទួលយកបានមកកៅត្រឹម4000រៀលទេអញ្ចឹង complete ជីកាត់ហ្នឹងអាច take away បានមិនមែនអញ្ចឹងអាចអង្គុយញ៉ាំនៅនឹងក៏បានយើងអាចចូលមើលក្នុង V Store បាទ accessory កុំព្យូទ័រក៏ដូចជា laptop អីផ្សេងផ្សេងដែលទៅតែមកថ្មីថ្មីអញ្ចឹងខ្ញុំនិយាយច្រើនតិចហីអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានអញ្ចឹងខ្ញុំ Silver ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ Peace